បាទខ្ញុំបាទសូមអរគុណការគ្រប់នឹងជម្រាបសួរសួស្តីនឹងសូមស្វាគមន៍សាជាថ្មីមកកាន់ Channel បាទរបស់ខ្ញុំនៅក្នុងនីតិអេឡិចត្រូនិកនឹងស្មាតហ្វូនបាទនៅក្នុងនីតិអេឡិចត្រូនិកនឹងស្មាតហ្វូនរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំនឹងលើកយកព័ត៌មានទាក់ទងទៅនឹង Samsung Galaxy M42Gដែលនឹងដំណើរការជាមួយនឹងបន្ទះឈីប Snapdragon 750G នឹងបង្ហាញខ្លួននៅថ្ងៃទី28ខែមេសាខាងមុខនេះបាទ ដើម្បីទទួលបានវីដេអូឬក៏ព័ត៌មានថ្មីពីឆានែលរបស់ខ្ញុំកុំភ្លេចចុចរូបគណ្ដឹងបាទដើម្បីទទួលបានព័ត៌មានវីដេអូថ្មីជួយចុចSubscribe ចុចLike ចុចShare ហើយនិងComment ផងដែរបាទកាលពីដើមសប្តាហ៍នេះមានរបាយការណ៍មួយបានអះអាងថាក្រុមហ៊ុន Samsung នឹងប្រកាសចេញនូវស្មាតហ្វូន Galaxy M42G នៅក្នុងប្រទេសឥណ្ឌានៅក្នុងខែមេសានេះនៅថ្ងៃនេះ ដតអិនបានបញ្ជាក់ថាស្មាតហ្វូននេះនៅបង្ហាញខ្លួននៅថ្ងៃទី28ខែមេសានេះហើយក្រុមហ៊ុននេះក៏បានបង្កើតនៅទំព័រផ្សាយពាណិជ្ជកម្មទៅលើវេបសាយរបស់ខ្លួនផងដែរនៅក្នុងទំព័រនេះក៏មានការបង្ហាញនូវរូបភាពជាច្រើនដែលមានការបង្ហាញអំពីការឌីហ្សាញរូបរាងនិងលក្ខណៈសម្បត្តិរបស់ស្មាតហ្វូន Galaxy M42G នេះស្មាតហ្វូននេះគឺមានអេក្រង់ Notch និងមានកាមេរ៉ាដែលមានរូបរាងជា scan ក្រយៅដៃនៅលើផ្នែកខាងក្រោយរបស់ smartphone Galaxy M42G ឬនៅលើផ្នែកចំហៀងរបស់ smartphone នេះនោះទេនេះមានន័យថា smartphone នេះនឹងមានប្រព័ន្ធ scan ក្រយៅដៃក្រោមអេក្រង់ smartphone M42G នឹងមានអេក្រង់ AMOLED Smartphone Galaxy M42G នេះនឹងមានបន្ទះឈីប Snapdragon 750G SoC ស្របពេលដែល RAM និង Memory របស់ Smartphone នេះនៅមិនទាន់ទម្លាយឲ្យបានដល់ឡើយទេនៅពេលដែលក្រុមហ៊ុនបច្ចេកវិទ្យា Samsung នៅមិនទាន់ទម្លាយអំពីលក្ខណៈសម្បត្តិរបស់ M42G នោះមានពាក្យចាំ RAM និងការបែកធ្លាយជាច្រើនបញ្ជាក់ថា Smartphone នេះនឹងមាន កាមេរ៉ា ខាងក្រោយទំហំ 64 មេហ្គាបិក្សែល ថាមពលថ្មទំហំ 6000 mAh និងតម្លៃចន្លោះពី បាទ 20000 ទៅ 25000 បាទ INR បាទដែលជារូបិយប័ណ្ណរបស់ប្រទេសឥណ្ឌា ឬក៏ បាទ ចន្លោះពី 270 ទៅ 335 ដុល្លារ សម្រាប់ការបរិច្ឆេទនៃការបង្ហាញ smartphone នេះគឺនៅសល់ពេលជាង 10 ថ្ងៃទៀតតែប៉ុណ្ណោះ បាទ អរគុណចំពោះប្រិយមិត្តទូទាំងអ្នកជននិងមិត្តភក្តិអរគ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកំសាន្តនៅព័ត៌មានដែលនិយាយអំពី Samsung Galaxy M42G ដែលដំណើរការជាមួយនឹងបន្ទះឈីប Snapdragon 750G នឹងបង្ហាញខ្លួននៅថ្ងៃទី 28 ខែមេសាខាងមុខនេះបាទអូខេទោះជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាព័ត៌មានបាទលេចធ្លាយខ្លះៗតែប៉ុណ្ណោះ បាទមិនទាន់ជាលំអិតនិងជាផ្លូវការណ៍ឡើយទេបាទសូម្បីតែលក្ខណៈសម្បត្តិរបស់ទូរស័ព្ទនេះផ្ទាល់តែម្ដងក៏មិនទាន់បានលំអិតផងដែរបាទទោះជាយ៉ាងណាយើងរងចាំមើលអំពីព័ត៌មានលំអិតនៅទូរស័ព្ទនេះបន្ថែមទៀតនៅពេលក្រោយផងដែរអរគុណចំពោះអ្នកនរអគ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនានៅព័ត៌មានខ្លីនេះបាទកុំភ្លេចចុច Subscribe បាទចុចរូបគណ្ដឹងជួយ Like ជួយ Share ហើយនិងខមមិនផងដែរជូនពរអ្នកនរអគ្នាទទួលតែមានសុខភាពល្អនិងមានសំណាងល្អគ្រប់ៗគ្នាបាទ